ប្រទេសខាងជើងបានហៅប្រធានាធិបតីអាមេរិកលោកចូបៃដិនថាជាមនុស្សចាស់វង្វេងបន្ទាប់ពីលោកលោកបានចោទប្រកាន់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានប្រព្រឹត្តអุกម្មសង្គ្រាមនៅអ៊ុយក្រែននេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី10ខែមីនាឆ្នាំ2022ប្រតិកម្មរបស់ប្រទេសខាងជើងធ្វើឡើងជាការឆ្លើយតបទៅនឹងលោកចូបៃដិនដែលបានហៅលោកពូទីនថា ជាអរគុណជនក្រៀមនឹងបានអំពីវនិយឲ្យមានស្តាវនាការកាត់ទោសប្រធានធិបតីរុស្ស៊ីរុងនេះពីបាត់ប្រព្រឹត្តអំពើខុសខើប្រឆាំងនឹងជនស៊ីវិលនៅទីក្រុងប៊ូឆានៅក្នុងប្រទេសអ៊ុយក្រែននៅក្នុងបាត់អធិបាយមួយចਿੰញផ្សាយកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍នេះប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋកូរ៉េខឹងជើង KNA បានគូសបញ្ជាក់ដូចនេះថាអ្នកដែរនិយាយមិនចេះកាត់ គឺមានតែកូនចៅជំនាន់ក្រោយរបស់អាមេរិកតែប៉ុណ្ណោះដែលជាគ្រូបាអាចារ្យខាងឆ្លៀនពៀនសរុបមកវិញលោកបៃដិនអាចមានបញ្ហាសតិបញ្ញាហើយការនិយាយមិនចេះគិតរបស់លោកគឺក្រាន់តែបង្ហាញពីភាពធ្វេសប្រហែសរបស់មនុស្សចាស់វង្វេងម្នាក់ គបបញ្ជាការកូរ៉េខាងជើងក៏ទលាប់បានប្រកាសផងដែរថាខ្លួនឈលជួយរុស្ស៊ីជុំវិញសង្គ្រាមនៅអ៊ុយក្រែនដោយចោទថាសហរដ្ឋអាមេរិកទៅវិញទេដែលជាដើមហេតុនាំឲ្យសង្គ្រាមផ្ទុះឡើង។កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិបពីអាហារ